ចាគឺថាមានចកាលាកូនដើម្បីចេញដំណើរផ្សងព្រេងទៅភាគខាងលិចចាផ្ទះលេខ3យើងហ្នឹង Bye. Bye bye, bye bye អូនណាជាធម្មតាសម្រាប់ឡានយប់ស៊ីពីទៅហូជីមិញគឺពួកខ្ញុំមានជម្រើសពីរគេអាចជិះវីរៈបន្ថែមឬក៏ចែក NRB អញ្ចឹងតែសម្រាប់ខ្ញុំដោយសារខ្ញុំចង់សម្រាកឲ្យរៀងបានយូរបន្តិចអញ្ចឹងគឺខ្ញុំសម្រេចចិត្តជិះក្រុមហ៊ុនឡានចែក NRB គេមានម៉ោង សួស្តីបង ចា ចា ស៊ីទៅហូជីមិញតាមដែរហើយឡានក្រុងគឺជាលក្ខណៈstyle ឡានគេពេលយើងឡើងទៅដល់គឺគេមានបុគ្គលិកចាំជួយយកហើយគេហត់ថង់សម្រាប់យើងដាក់ស្បែកជើងចឹងហើយឡានគេផាសុកភាពល្អអត់ទេមានតម្លៃក៏ប្រហែលសម្រាប់ខ្ញុំវាពិបាកបន្ទប់ទឹកបន្តិចតែមិនអីទេsettle មកដល់កន្លែង check in មើលហើយ ready គឺថាពួកខ្ញុំត្រូវ pick up មិត្តភ័ក្តិខ្ញុំម្នាក់ទៀតនៅខាងផ្សារក្រុងអញ្ចឹងនេះគាត់បានដល់ជើងយើងចាប់ផ្ដើមបន្តចាកិច្ចកម្មបន្ទាប់ហ្នឹងអត់មានអីច្រើនទេគឺថាពីរអ្នកបងប្អូននាំគ្នាគេងបិទម៉ាស់ហើយចាំដល់ភ្លឺតែម្ដងដើម្បីទៅដូរឡាននៅខាងភ្នំពេញ មនុស្សធ្លាប់តែ AD ពេលផឹកហើយមើលបន្ទប់ទឹកហ៎ បន្ទាប់ពីយើងមកដល់ភ្នំពេញហើយគឺយើងបន្តឡានអង្គុយទៀតដើម្បីឆ្លងទៅខាងព្រំដែនតែចៃដន្យមែនគឺថាបន្ទប់ទឹកគេគឺខូចចាពីរអ្នកបងប្អូនគឺថាសំណាង10លើ10ហ្មង ចា obviously you cannot ignore the side eye កំតែធំទៅធ្វើម៉េចទេពួកខ្ញុំអត់បានថតនៅកន្លែងចំណុចដែលយើងឆ្លងព្រំដែនទេព្រោះអីវាវឹកវរហើយស្លន់សាហាវអញ្ចឹងកាត់កាត់ទៅនេះខ្ញុំមកដល់កន្លែងនេះពួកខ្ញុំធ្វើដំណើរដើរទៅកាន់អូតែលដែលពួកខ្ញុំជួលហ្នឹងហើយនិយាយទៅគឺតែ2នាទីទេពីកន្លែងចំណតក្រុមហ៊ុនឡាន Hello, chào em. Đây là chỗ Papaya 2 hả? Dạ mình có đặt phòng một đêm hai người. OK អញ្ចឹងដោយសារតែអ្នកបងប្អូនខ្ញុំមកដល់មុនពួកខ្ញុំកក់បន្ទប់សម្រាប់ពីរអ្នកគេមួយយប់មុនហើយមិត្តភ័ក្ដិខ្ញុំមកដល់ថ្ងៃស្អែកទៀតទើបយើងធ្វើការមូបន្ទប់អញ្ចឹងណាហើយអានេះរួមធួតិចតួចមិនមែនជាឈុតឆាកលងបន្លាចអីទេគ្រាន់តែថាបន្ទប់គេប៉ុណ្្នឹងឯងធម្មតាទេយើងបាក់ចិត្តក៏ប៉ុន្តែបន្ទប់ហ្នឹងគឺចំណុចល្អរបស់វាគឺត្រង់ថាវាfully facing ជាមួយនឹង sun ray តែម្ដងក៏ប៉ុន្តែម៉ាស៊ីនត្រជាក់គឺត្រជាក់សាហាវចា very comfortable មិនបាយសុំដងមួយសិននេះនៅផ្សារថៃបិណ្ឌគាត់អាប់លុយនៅ យកបានថតអីច្រើនទេព្រោះអីកន្លែងញ៉ាំបាយហ្នឹងគឺមានអ្នកយើងទៅ review ច្រើនហើយគឺ Susu Waterfall មើលទីតាំងនៅលើហ្នឹងទៅបងប្អូនជិះឡានមកយកពួកខ្ញុំរៀងហត់ដែរញ៉ាំបាយហើយទៅផ្ទះវិញសម្រាប់ទៅល្ងាចបាន មើល sunset ជិះទូកអី តោះយើង និយាយទៅផ្លូវដេកអត់ផ្លូវដេកផ្លូវចូលកន្លែងដេកនេះស្រួលរកអីរកអីក៏មានដែរ និយាយថាបាយព្រឹកវិញបាយព្រឹកដល់ក្នុងបន្ទប់ហ្មងបាយព្រឹកវាដើររត់ដល់ក្នុងបន្ទប់ហ្មង ហ៎ យ៉ាណាបាយព្រឹកនៅមុខផ្ទះយើងនឹងហ្មង អូចង់និយាយថាវាមានអីញ៉ាំ ជាប់គឺថាកម្រងទៅជិះទូកវាខ្លាយទៅជាអាចឆ្កែព្រោះសារតែទឹកវាស្រកអញ្ចឹងអត់បានជិះទូកទេពួកខ្ញុំក៏ថតរូបពីរបីប៉ុស្តិ៍ហើយហៅតាក់ស៊ីហើយផ្លូវគេស្ទះសាហាវមនុស្សឡើងដូចស្មោចអញ្ចឹងក៏ចេញពីហ្នឹងទៅក៏ពួកខ្ញុំទៅកន្លែង Book Street ហ៎អ្នកទាំងអស់គ្នាទិញបានខោអាវពីរបីឈុតទៅមើលខោអាវមើលអី selfie ពីរបីប៉ុស្តិ៍ហើយបានយើងគិតថារកអីញ៉ាំអញ្ចឹងណាហើយអ្នកទាំងអស់គ្នាកុំគិតថាកន្លែងហ្នឹងធូរថ្លៃអត់ថ្លៃអត់ធូរថ្លៃទេចាថ្លៃតម្លៃគេរៀងខ្ពស់ដែរហ្នឹងបើសិនជាអ្នកទាំងអស់គ្នាចង់បានអីវ៉ាន់តម្លៃធូរថ្លៃអាចទៅកន្លែងផ្សារ Central Saigon នេះខ្ញុំបានមួយគេដែរគ្មានដើរអីណាស់ណាទេតែអស់ជើងដែរហ្នឹងណា សរសើរខ្លួនឯងណាអាសេហ្មងជិះតាំងពី District 1មក District 5ចង់ញ៉ាំស៊ុប ចង្គោគេហិលហិលហ៎មិត្តភក្តិ recommend មកកន្លែងថាឆ្ងាញ់នេះកន្លែងគាត់ឈ្មោះដងសៀនមើលសាក់មើលអូគេមានផ្អែមគេមានដូងគេមានយកទៅដូងอ่ะ សុំគេមួយឆ្នាំងចង់និយាយថា200អត់ដល់10ដុល្លារឯងតំណងខ្លាំងទឹកជ្រលក់គេគឺមានតែទឹកផ្ហូឯងទឹកយើងលាយទឹកតៅហ៊ូនេះអានោះតៅហ៊ូយើងលាយទឹកតៅហ៊ូហើយយើងចូលចិត្តហឹលដាក់ហឹលមកច្រឡំ អូយ sorry. គឺថាទឹកកក Mà cái hội chợ rất là lớn, tụ họp như vậy là coi ភេសជ្ជៈខ្ញុំចូលចិត្តញ៉ាំប្រចាំហ្មងគឺសាស៊ីសាស៊ីនេះគឺខ្ញុំចូលចិត្តខ្លាំងពីមុនកាលនៅពីក្មេងគេធ្លាប់យកទៅលក់នៅស្រុកយើងតែអត់មានទេទៅបានមកវៀតណាមគឺញ៉ាំអត់ញ៉ាំទេ សុំជើងគូយើងធម្មតា មនុស្សអត់ដែលចូលចិត្តញ៉ាំតៅហ៊ូតែញ៉ាំតៅហ៊ូគេឆ្ងាញ់ឆ្ងាញ់ញ៉ន ញ៉ាំណាស់ តុំកន្លែងនេះគឺមានអីវ៉ាន់គេញ៉ាំលក់ញ៉ាំអីច្រើនមែនតើនេះកន្លែងដែលពួកខ្ញុំញ៉ាំណាឆ្ងាញ់ខ្លាំងខ្លាំងហើយយេឡើងទៅជាន់លើអ៊ុយមកញ៉ាំ cocktail ដូចមករកគ្រូទាយមកតុ ចេញពីញ៉ាំអីគឺដល់វគ្គផឹកម្ដងចាកម្រងទី1ទៅកន្លែងគេពេញខំតអ excited ថាអូបានទៅកន្លែងគេញ៉ាំ cocktail chill chill អីអញ្ចឹងណាមានណាស្បៃចាមើលកន្លែងផ្លូវគេឡើងឲ្យលងទៅណូហើយ review គេល្អណាស់ទាំងអស់គ្នាទៅដល់អត់មានមនុស្សអង្គុយទេក៏ប៉ុន្តែគេប្រាប់ថា sorry, fully booking អញ្ចឹងពួកខ្ញុំក៏ដូរទៅទីតាំងថ្មី មានជាការសុំគេអង្គុយដើម្បី search Google រកមើលទីតាំងថ្មីនៅចិត្តចិត្តហ្នឹងអញ្ចឹងណាទាំងអស់គ្នាពួកអត់ចង់ជិះឡានទេចង់ដើរតិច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 អញ្ចឹងទៅខ្ញុំក៏មិនចូលចិត្តដើរច្រើនដើរឆ្ងាយណាស់ឃើញកន្លែងណាត្រឡប់ចូលកន្លែងហ្នឹងចាមានអីមកដល់កន្លែងថ្មីនេះbartender គេគឺ friendly រួសរាយមែនទែនហាងគេឈ្មោះ Easy ជាមួយនឹងដាក់ទីតាំងឲ្យអ្នកទាំងអស់គ្នាខ្ញុំមាន cocktail favorite របស់ខ្ញុំជាធម្មតាខ្ញុំចូលចិត្តពពួកដែលវាឈ្ងុយឈ្ងុយផ្អែមផ្អែមហើយក្អូបអញ្ចឹងណាអញ្ចឹងទៅខ្ញុំអត់បាន order ពី menu ទេខ្ញុំឲ្យគាត់ surprise ខ្ញុំអញ្ចឹងbartender ម្នាក់ដែលគាត់អត់មានពាក់បន្តែហ្នឹងគឺគាត់ឆុងអញ្ចឹងណាក៏ប៉ុន្តែដល់ពេលសាកញ៉ាំទៅវារៀងខ្លាំងដែរតែអត់អីទេពួកខ្ញុំ end up like two glasses per person ហើយមានអារម្មណ៍ថាខ្លាំងអីដែរចេញមករៀងវែងវែងវល់វល់។ តែអត់អីទេល្ងាចនេះគឺខ្ញុំបានរៀនមេរៀនថ្មី ពីមនុស្សដែលថ្មីដែលយើងអត់ធ្លាប់ស្គាល់ក៏ប៉ុន្តែឆ្លងកាត់តាមរយៈការ exchange ពី bartender នឹងឯងគឺប្អូនប្រុសម្នាក់ដែលគាត់ពាក់វ៉ែនតាណាអ្វីដែលខ្ញុំរៀនបានពីគាត់គឺវិធីរងាប់ការខឹងខឹងផឹកទឹក sad ផឹកទឹកfeeling confused ក៏ផឹកទឹកសប្បាយចិត្តក៏ផឹកទឹកនិយាយទៅធ្វើឲ្យខ្ញុំ reflect លើខ្លួនឯងដែរថា Okay, maybe I don't drink enough water. យើងទៅទិញគ្រឿងសមុទ្រនៅញ៉ាចាងទៅជួយ It's a good exchange. យកទៅចំអិន ហើយដូចអ្នកទាំងអស់គ្នាឃើញ reaction នៅលើមុខខ្ញុំអញ្ចឹងគឺវា strong ព្រោះដោយសារគាត់ប្រើជាមួយពពួក whisky អញ្ចឹងណាក៏ប៉ុន្តែគឺគាត់ធ្វើវាថ្មីឲ្យខ្ញុំបានន័យថាគាត់មិនរសជាតិផ្អែមអញ្ចឹង តែ ណា តិចចឹងខ្លាំងហើយ Yeah, so we end up having a really fun and ផ្អែមផ្អែម very relaxed night នៅ Lizzy ហ្នឹង Yeah, it's a good experience. It's sweet, okay, but it's a bit strong. អា That fine. No. You want me dilute it for you? Can you? Yes. មើលបុកសុកភ្លុក តែខ្ញុំខ្លាំង Ah, it's so strong also. That fine. I like it because one of my favorite. ហើយអ្វីដែល gently. Thank you. ឆ្ងាញ់ជាងមុនសុំលក់ឈ្ងុយហ្មង តែ អឺ ឆ្ងាញ់ Yeah. អឺឆ្ងាញ់ យើងឲ្យពេលយើងសំលុយទៅយើងមកបើកមួយដែរតែបើកស្វឹងស្វឹងតែគ្នាឯងទេ ឲ្យតែខ្ញុំមកហូជីមិញគឺខ្ញុំតែងតែមកកន្លែងនេះញ៉ាំពងបវេកន្លែងនេះមកវាចាំមកហើយទីតាំងរបស់វាគឺនៅចុងកតុយ Boyvian Street នោះខាងនោះ Boyvian Street អញ្ចឹងបើភាគច្រើនគឺគេចុះពីដើមផ្លូវហើយក៏មកដើរមកចុងផ្លូវ Chị em lấy cái này một ly. Dạ vậy. Ly nhỏ ly lớn? Ly nhỏ thôi. Favorite គឺ lychee tea បងខ្ញុំវាអត់សូវចូលចិត្តអាស៊ី food ទេអញ្ចឹងគេពងបវេសុំកាត់បើសិន បញ្ហា គឺប្រមាណអើប្រមាណនៅក្នុងមួយកែវប្រមាណ ហ្នឹងហើយខ្ញុំធ្លាប់ញ៉ាំតាបងមួយ អឺខ្លួនឯងមកលើកមួយបងលើកមុនណោះ ហើយអត់ទេដោយសារវាមិនได้ដូចញ៉ាំទឹកជាមួយនឹងសាច់ស៊ុំ កន្លែងនេះវាឆ្ងាញ់ជាងគេដែលបងស្គាល់ អញ្ចឹងហើយ អឺ នឹងឯងfirst 24 hour at Ho Chi Minh City before my trip to Dalat ជាមួយនឹងមិត្តភ័ក្តិនៅក្នុងក្រុមខ្ញុំប្រហែលជា4នាក់ទៀតនឹងម្ដងថ្ងៃស្អែកអញ្ចឹងសូមបិទ។ Good night ប៉ុណ្ណឹងឯងព្រោះអីចប់យប់ហ្នឹងយើងតភាគ2នៅថ្ងៃស្អែកទៀតអរគុណច្រើនសម្រាប់ការទស្សនាbye bye.